ខ្ញុំប្រហែលជាស្លាប់បាត់ជាមួយនឹងអតីតកាលរបស់ខ្ញុំហើយខ្ញុំព្យាយាមបំភ្លេចវាប៉ុន្តែឲ្យតែបិទភ្នែកខ្ញុំក៏ឃើញវាយ៉ាប៉ុនចង់គេតាបបបលិះណាកុំប្រាប់ណាប៉ុនចង់មកចង់ដឹងប៉ុនដើមនេះខ្ញុំទៅរកបែបនឹងចឹងរហូតមែនទេស្កាយកុំស្ដាប់អីទាំងអស់បើយើងមិនចောက်ឈឺចាប់ទេយើងត្រូវតែទូស្គាល់នឹងកាសនេះដើមទ្រូងមួយគឺសម្រាប់ស្កាយជាងខ្ញុំនឹងកាសពីស្កាយខ្ញុំបានចាក់ចោលពីពិភពលោករបស់ខ្ញុំស្បពេលដែលទាំងអស់គ្នាបោះបង់ខ្ញុំប៉ុន្តែហេតុអីក៏សិតមានវត្តមានចូលក្នុងជីវិតខ្ញុំព្រោះខ្ញុំជាពលឿនដែលមិនត្រូវការអ្វីមកបំភ្លឺតែខ្ញុំនឹងបំភ្លឺកាយឲ្យភ្លឺសារជាថ្មីសិតថយប៉ុន្តែមនុស្សដូចខ្ញុំគឺសមនឹងគេធ្វើបែបនោះដែរនៅក្នុងភ្នែកអ្នកដទៃស្កាយជាមនុស្សបែបណាវាអត់សំខាន់ទេតែនៅក្នុងកែវភ្នែករបស់ខ្ញុំស្កាយគឺជាមនុស្សសំខាន់បំផុតអូនព្រមរៀបការជាមួយនឹងបងព្រមផ្ដល់ឱកាសឲ្យបងបានមើលថែអូនពេញមួយជីវិតបងក្បែរបងធានាថាមានសុវត្ថិភាពនៅក្បែរបងគ្មានអ្នកធ្វើបាបអូនទេបងដឹងអូនញឹមសុំរឿងអូនជាបេះដូងបងភាគទី2មានតែនៅលើ App Sastra Film តែមួយគត់